ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាក្នុងថ្ងៃនេះផងដែរផេក SM រូតូលក់អត់ទិញរថយន្តចាសូមណែនាំនៅប្រភេទរថយន្តជាច្រើនគ្រឿងដល់ពុកម៉ែបងប្អូនបានទស្សនាទៀតហើយចាហើយក្នុងថ្ងៃនេះផងដែរចាចិត្តស្អែកដំណាច់ឆ្នាំហើយចាហើយពុកម៉ែបងប្អូនចាធ្វើដំណើរទៅលេងរមណីយដ្ឋាននានាចាសូមជួបតែសុខសុវត្ថិភាពទាំងអស់គ្នាចាហើយកុំភ្លេចមកជួយទិញចារថយន្តពីឃ្លាំងតែលេង184ផងចាចាហើយបងប្អូនចាជួយแชร์ម្នាក់មួយម្នាក់មួយចាដើម្បីចែករំលែកព័ត៌មានអំពីរថយន្តចាឲ្យទៅដល់បងប្អូនដែលគាត់កំពុងស្វែងរករថយន្តទាំងអស់នេះឲ្យគាត់បានមើលឃើញទាំងអស់គ្នាផងចាហើយបើពេញចិត្តចាបើស្រឡាញ់ចាជួយដាក់បេះដូងចាហើយនឹងដាក់មេដៃម្នាក់មួយម្នាក់មួយផងចាចាឥឡូវយើងងាកមកមើលជាមួយនឹងរថយន្តចាយើងងាកមកមើលជាមួយនឹងរថយន្តលេខស៊ីចា AX330 ចាពណ៌ទឹកមាសចាជាប្រភេទឡាន3 option ចាប៉ុង2ឆ្នាំ05ចាប៉ុង2ឆ្នាំ05 update ឡើងពាក់កណ្ដាល full ចាហើយមានសិទ្ធិតែមានប្រវត្តិជូនដល់កុមារបងប្អូនថែមទៀតចាចាហើយចំពោះរថយន្តមួយនេះដែលលក់នៅក្នុងតម្លៃ38,000 ចាហើយជាគៀង laser ចាមានកាកបាញ់ទឹកទៀតចាថ្មីមែនទែនចាមានអូតូឆែកបន្ទុកចាខ្ពស់មែនទែនណាពុកម៉ែបងប្អូនចាចាហើយសូមជួយឡាចាជួយសាមអ្នកមួយម្នាក់មួយផងណាបងប្អូនទាំងអស់ចាចាឥឡូវយើងមកមើលមកជុំតួរថយន្តទាំងអស់គ្នាចាថ្មីមែនទែនចាស្អាតមែនទែនចាទាំងទឹកឆ្នាំចាទាំងស្តុបចាទាំងកង់ចាគឺថ្មីចាបងប្អូនដែលឆ្លាញ់លេខ300ពណ៌ទឹកមាសចាមកមើលពិតជាមិនខុសបំណងទេហើយចំពោះឃ្លាំងនេះខ្ញុំក៏មានសេវាកម្មបងរំលោះចា25ខាត់ក្រុងហើយមិនត្រូវការទ្រព្យបញ្ចាំទេចាហើយត្រូវការតែឯកសារកូពីមួយចំនួនតែប៉ុណ្ណោះចារាល់ព័ត៌មានលម្អិតចាពុកម៉ែបងប្អូនណាចាតំណាក់តំណងមកលេខទូរស័ព្ទចាទាំង3ប្រព័ន្ធចាប្រព័ន្ធមេតហ្វូនសែលខាតហើយនឹងស្មាតចាចាអាចខលមកទាំង3ប្រព័ន្ធហ្នឹងចាស្អាតមែនទែនចាថ្មីថ្មីចាសត្វតែជាប្រភេទរថយន្តដែលមានគុណភាពអូចាហើយនឹងតម្លៃសំរុំថែមទៀតចា05ចាប៉ុង2បេះអាប់ដេតឡើងពាក់កណ្ដាលគូពណ៌ទឹកមាសចាតម្លៃ38,000ចរចាចាអាចចោះជូនដល់ពុកម៉ែបងប្អូនថែមទៀតស្តុកក្រោយចាក៏ថ្មីដែរចាស្អាតមែនទែនហើយមានប្រព័ន្ធជូនដល់ពុកម៉ែបងប្អូនថែមទៀតចាហើយកង់វិញចាគឺថ្មី14ក្រមចាគឺស្អាតមែនទែនចាបងប្អូនជួយសៀចាជួយចាបើស្រឡាញ់ដាក់រូបបេះដូងនរគ្នាចាហើយជួយឡាចាចូលចិត្តចាជួយដាក់រូបមេដៃទាំងអស់គ្នាណាពុកម៉ែបងប្អូនចាស្អាតស្អាតចាហើយចំពោះរថយន្តនេះខាងក្នុងលឿងណាចាខាងក្នុងលឿងចាថ្មីមែនទែនឥឡូវយើងមកមើលបាតក្រោមចាំមកមើលបាតក្រោមជាមួយនៅខ្ញុំហើយចាំយើងមកមើលផ្នែកខាងក្នុងចាលឿងស្អាតចាខាងក្នុងចា
ចាបងប្អូនជួយមើលចាសាច់ដែរចាខ្ចៅខ្ចងចាអត់មានពុកអត់មានច្រេះទេចាបាត់ក្រោមចាគឺស្អាតមែនទែនចាប៉ុង2ជាប្រភេទរថយន្តប៉ុង2បេះអបសិនអាប់ដេតឡើងពាក់កដា full ចាសតាជាប្រភេទមេឡានណាស្អាតស្អាតចាមានដៃសដៅក្រោយទៀតចាហៅកង់ចាគឺ4គ្រាប់ចាឆ្នាំ05ណាកុំម៉ែបងប្អូនចាខាងក្នុងលឿងចាលឿងថ្មីមែនទែនចាស្អាតមែនទែនចាហើយនៅឃ្លាំងនេះខ្ញុំចាគឺមានរថយន្តជាច្រើនគ្រឿងចាហើយមាន Lexi AX300 AX330 ចា Highlander ម៉ាស៊ីន4ម៉ាស៊ីន6ចា Nissan Tacoma ចា Sina ចា Camry Hybrid ចាហើយនឹង Toyota Prius ចាពុកម៉ែបងប្អូនចង់បានរថយន្តមួយណាចាអាចអញ្ជើញមកមើលបានចាចាខាងក្នុងថ្មីចាកញ្ចក់ត្រីវិស័យចាស្អាតមែនទែនចាដៃចង្កូតថ្មីតាប់ឡូថ្មីចាថ្មីចាស្អាតស្អាតចាតន្ទេគុណភាពនិងតម្លៃសមរម្យចាកំភ្លេចអញ្ជើញមកឃ្លាំងផ្ទះលេខ184តោះឥឡូវយើងទៅមើលជាមួយនឹងម្លុកម៉ាស៊ីនវិញម្ដងថាតាម្លុកម៉ាស៊ីនថ្មីប៉ុណ្ណាពុកម៉ែបងប្អូនចាថ្មីមែនទែនចាសាច់ដែកខ្ចៅខ្ចងចាអំពើពណ៌ស្អាតមែនទែនចា AX330 ពណ៌ទឹកមាសស្រឡាញ់ពណ៌ទឹកមាសមកមើលពណ៌ទឹកមាសណាពុកម៉ែបងប្អូនចាហើយនេះមានពណ៌ទឹកប្រាក់ថែមទៀតចាសតើជាប្រភេទរថយន្តស្អាតស្អាតហើយធានានឹងតម្លៃសមរម្យជូនដល់ពុកម៉ែបងប្អូនចាចាហើយពុកម៉ែបងប្អូនចាកុំភ្លេចជួយシェアចាជួយシェアម្នាក់មួយម្នាក់មួយចាដើម្បីចែកចាក្តីស្រឡាញ់អំពីរថយន្តទៅដល់ពុកម៉ែបងប្អូនដែលគាត់កំពុងស្វែងរករថយន្តហើយគាត់បានមើលឃើញទាំងអស់គ្នាចាតើឥឡូវយើងងាកមកមើលរថយន្ត Highlander វិញម្ដងចា Highlanderចាពណ៌ទឹកប្រាក់ឆ្នាំ2003ចាប៉ុង1ដែរជាប្រភេទឡានស្អាតចាសតើមានប្រវត្តិជូនដល់ពុកម៉ែបងប្អូនចាឆ្នាំ03ប៉ុង1ម៉ាស៊ីន6ពាក់កណ្ដាល limited ខាងក្នុងប្រភេទចាស្អាតមែនទែនហើយចំណាយកង់ចាគឺថ្មីទាំង4គ្រាប់តែម្ដងចាគឺស្អាតមែនទែនចាចាឥឡូវយើងមកមើលមកជុំទូរថយន្តចាស្អាតមែនទែនណាពុកម៉ែបងប្អូនចាថ្មីចាឈ្នន់ចាស្អាតមែនទែនចាហើយចាកង់ចាគឺនាងខ្ញុំសង្កេតថាគឺថ្មីមែនទែនចាកង់ចាហើយសតើជាប្រភេទរថយន្តដែលមកពីកាលីណាពុកម៉ែបងប្អូនចាស្អាតស្អាតថ្មីថ្មីចាតើបាននាំចូលមកដល់ចា Highlander ហើយចំពោះបងប្អូនដែលកំពុងតែស្វែងរករថយន្ត Highlander ចាម៉ាស៊ីន4ក៏មានម៉ាស៊ីន6ក៏មានចាហើយចង់បានផ្នែកលេខក៏មានចាចង់បានកដាស់ពុនក៏មានចាគឺមានគ្រប់ជម្រើស
សម្រាប់អតិជនទាំងអស់ចានៅឃ្លាំងផ្ទះលេខ184ចាឬមួយកំពុងម៉ែបងប្អូនអាចទំនាក់ទំនងតាមលេខទូរស័ព្ទចាទាំង3ប្រព័ន្ធចាមេតហ្វូន097317731លេខ5ចាហើយនឹងប្រព័ន្ធសាខាចាប្រព័ន្ធ017ចា27363ចានឹង078353562ចានឹងប្រព័ន្ធ smart ពីខ្សែទៀតចាប្រព័ន្ធ smart ពីខ្សែទៀត069ចា813636ចានឹង087813636ចាព័ត៌មានលម្អិតតកតងអំពីរថយន្តចាតកតងនឹងការបងរំលោះចាតកតងនឹងទីតាំងចាពុកម៉ែបងប្អូនរមឃើញចាអាចខលមកបានចាសហការីនេះខ្ញុំចានឹងទទួលដោយសេចក្តីគោរពស្រឡាញ់រាប់អានទាំងអស់គ្នាចាចាស្អាតស្អាតមែនទែនចាមើលម្លងសិនចាថ្មីចាថ្មីមែនទែនចាទាំងសាច់ដែកខ្ចៅខ្ចងចាគឺស្អាតចាថ្មីថ្មីជារថយន្តដែលអ្នកខ្ញុំចម្រាញ់យកមកចាសិតតែជាប្រភេទរថយន្តស្អាតស្អាតហើយមានការធានាជូនត្រឹមត្រូវដល់អតិថិជនទាំងអស់ចាចាបើស្រឡាញ់ជួយឲ្យដាក់មេដៃចាដាក់រូបបេះដូងមេដៃម្នាក់មួយម្នាក់មួយផងចាណាពុកម៉ែបងប្អូនណាហើយចាជួយមួយទៀតជួយ share ចាជួយ share ដើម្បីចែករំលែកចាបេសឡាញអំពីរថយន្តទៅឲ្យដល់ពុកម៉ែបងប្អូនយើងដែលគាត់កំពុងតែស្វែងរថយន្តទាំងអស់នេះចាឲ្យគាត់បានមើលឃើញទាំងអស់គ្នាចាចាជួយម្នាក់មួយម្នាក់មួយចាជួយម្នាក់មួយម្នាក់មួយមកបងប្អូនចាតោះឥឡូវយើងមើលបាតក្រោមបន្តិចចាមានដៃស្ដោក្រោមទៀតចាចាឥឡូវយើងមើលបាតចាចាពុកម៉ែបងប្អូនចេញមើលចាបាតក្រោមខ្ចៅចាក៏អត់មានធ្វើអីទេគឺនៅសំណុំដើមចាឆ្អាឆ្អាចាចាសាច់ដែកបាតក្រោមចាគឺស្អាតមែនទែនចា03.2ចាហើយចំពោះរថយន្តមួយនេះដែលលក់នៅក្នុងតម្លៃ28,800ចាតម្លៃពិសេសមែនទែនចា28,800ចាស្អាតស្អាតចាចាឥឡូវពុកម៉ែបងប្អូនបានទស្សនាជាមួយនឹងរថយន្ត Highlander ចាឆ្នាំពណ៌ទឹកមាសឆ្នាំ03ចាពាក់កណ្ដាល Limited រួចរាល់ហើយចាឥឡូវយើងងាកមកមើលជាមួយនឹង RX 300វិញម្ដងចាហើយចំពោះ RX 300ចាគឺមានច្រើនគ្រឿងចាច្រើនឆ្នាំសម្រាប់ពុកម៉ែបងប្អូនជ្រើសរើសចាហើយមានប្រភេទ Base Option ចាហើយនឹងប្រភេទ Full Option ចាហើយមានពណ៌ទឹកមាសហើយនឹងពណ៌សចាចំពោះពណ៌សកម្មៃនេះចាគឺនៅខាងមុខនេះគឺឆ្នាំ03ចា0301ចាបែប option ចាជាប្រភេទមេឡានឡានស្អាតហើយចំពោះឆ្នាំ03គឺមានប៉ង2ក៏មានចាប៉ង2ក៏មានចាឆ្នាំ03ប៉ង2បែប option ក៏មានប៉ង1បែប option ចាខាងមុខនេះប៉ង1បែប option ចាហើយចំពោះតម្លៃវិញដាក់លក់នៅក្នុងតម្លៃចា22,800ចាតម្លៃចរចាណាពុកម៉ែបងប្អូនចាអាចចោះជូនដល់ពុកម៉ែបងប្អូនថែមទៀតចាព្រោះរត់ឡើងចាសិតតែជាប្រភេទរថយន្តស្អាតស្អាតចាទៅតែនាំចូលមកដល់ហើយមួយវិញទៀតចំពោះបងប្អូនចាជួយ share ចូលគ្រប់ចាចូលគ្រប់អ្នក5អ្នក5
ចា៎នេះខ្ញុំក៏មានការបញ្ចុះតម្លៃពិសេសជូនថែមហើយថែមកាដូដល់ពុកម៉ែបងប្អូនមួយថែមទៀតតែនៅពេលដែលមកទិញរថយន្តនៅឃ្លាំងនេះខ្ញុំហើយចំពោះហើយចំពោះកម្មវិធីនេះគឺជូនតែអតិថិជនដែលមកតាមផេកណាពុកម៉ែបងប្អូនចា៎ដែលគាត់បានជួយแชร์ចា៎ស្អាតមែនទែនទាំងទឹកថ្នាំចា៎ទាំងជើងគៀងស្ទប់ចា៎កង់ក៏ថ្មីចា៎មើលកាឡាកង់ក៏នៅក្រាស់ស្អាតមែនចា៎ទឹកថ្នាំស្អាតកង់ស្អាតចា៎ហើយខាងក្នុងទៀតចា៎ក៏កាន់តែស្អាតទៀតចា៎ខាងក្នុងលឿងចា៎គូសស្បែកចា៎អត់មានដៃរលាត់ទេដៃចកោស្បែកចា៎តាប់លោស្អាតចា៎គឺសុទ្ធតែជាប្រភេទរថយន្តដែរចម្រាញ់មកស្អាតស្អាតថៃធានាគុណភាពចានឹងតម្លៃសមរម្យជូនដល់ពុកម៉ែបងប្អូនចាចាពុកម៉ែបងប្អូនចាឆ្លាញ់តាឆ្លាញ់រថយន្តចាជួយឲ្យមេដៃចាជួយដាក់រូបបេះដូងម្នាក់មួយម្នាក់មួយចាហើយមួយវិញទៀតចាជួយแชร์ចាដើម្បីចែករំលែកព័ត៌មានអំពីរថយន្តនេះទៅដល់ពុកម៉ែបងប្អូនព្រោះតាស្វែងរករថយន្តណាចាឲ្យគាត់បានមើលឃើញទាំងអស់គ្នាចាចាស្អាតមែនទែនចាតោះឥឡូវយើងមកមើលបាតក្រោមចាមកមើលបាតក្រោមជាមួយនឹងរថយន្តលុយស៊ី AX200 ឆ្នាំ2003ចាកង់មួយចាហើយកន្លែងស្អៀនបន្តិចចាបងប្អូនចង់ជ្រាបកាន់តែច្បាស់ចាសូមអញ្ជើញមកមើលរថយន្តផ្ទាល់ចាមើលពុកម៉ែបងប្អូនចាមើលខ្ចៅខ្ចងសាច់ដែកចាចាស្អាតមែនទែនចាខ្ចៅខ្ចងក៏មានធ្វើអីទេចាគឺស្អាតចាបាតក្រោមក៏មានពុកក៏មានច្រេះចាថ្មីមែនទែនចាបងប្អូនចង់ជ្រាបកាន់តែច្បាស់ថែមទៀតសូមអញ្ជើញមកមើលរថយន្តផ្ទាល់ចាសូមអញ្ជើញមកមើលរថយន្តផ្ទាល់ចាឥឡូវយើងមើលបាតហើយឥឡូវយើងទៅមើលជាមួយនឹងម្លងសិនវិញម្ដងចាថាតាមលំសិនថ្មីស្អាតចាប៉ណ្ណាពុកម៉ែបងប្អូនចាអញ្ជើញមើលចាថ្មីមែនទែនចាស្អាតចាថ្មីថ្មីចាហើយធានាគុណភាពនិងតម្លៃសមរម្យហើយចំពោះរថយន្តនៅឃ្លាំងនឹងខ្ញុំធានាមិនកាត់តធានាមិនបដូរពណ៌ជូនដល់ពុកម៉ែបងប្អូនហើយធានាទៅលើម៉ាស៊ីនហើយនឹងប្រអប់លេខរយៈពេល1ខែពេញជូនដល់ពុកម៉ែបងប្អូនថែមទៀតចាឥឡូវយើងងាកមកមើលជាមួយនឹងរថយន្តស៊ី AX300 ចាចំពោះ AX300 ពណ៌ទឹកមាសនេះចាគឺឆ្នាំ02ចា02ប៉ុង2បេះអបសិនចាសត្វតែជាប្រភេទមេឡាឡានស្អាតស្អាតហើយចំពោះកង់ចាគឺថ្មីតែទាំងទឹកថ្នាំគឺធានាថានៅស្អាតមែនទែនណាពុកម៉ែបងប្អូនចាហើយខាងក្នុងក៏ថ្មីដែរហើយចំពោះរថយន្តមួយនេះវិញចាដាក់លក់នៅក្នុងតម្លៃចាដាក់លក់នៅក្នុងតម្លៃ 19,800 ណាពុកម៉ែបងប្អូនចាស្អាតមែនទែនថ្មីមែនទែនចាចង់បានរថយន្តដែលមានគុណភាពល្អចាឲ្យនឹងតម្លៃសមរម្យចាកុំភ្លេចអញ្ជើញមក
មកមើលរថយន្តនៅឃ្លាំងផ្ទះលេខ184ណាកុំមិនបងប្អូនចាហើយឥឡូវតែយើងមកមើលបាតក្រោមបន្តិចចាមកមើលបាតក្រោមរបស់រថយន្តលុយស៊ីពណ៌ទឹកនេះហ្នឹងវិញម្ដងចាតើប៉ុង2ចាស្អាតប៉ុណ្ណាកុំមិនបងប្អូនមកបងប្អូនមើលសាច់ខ្ចៅចាមើលបាតក្រោមចាគឺអត់មានពុកអត់មានច្រេះទេចាគឺស្អាតមែនទែនចាបាតក្រោមចាថ្មីមែនទែនចាប៉ុង2ចាស្អាតស្អាតចាចង់បានរថយន្តស្អាតស្អាតនឹងមានគុណភាពល្អហើយតម្លៃសមរម្យកុំភ្លេចអញ្ជើញមកឃ្លាំងផ្ទះលេខ184ចាពីរផេក SM ចាអូតូលក់ទិញរថយន្តចាថ្មីថ្មីចាធានាគុណភាពចាឥឡូវយើងងាកមកមើលជាមួយនឹងម្លុកម្សិលតិចម៉ែបងប្អូនចាយើងមកមើលម្លុកម្សិលចាហើយគៀងស្តុកចាគឺថ្មីមែនទែនចាចាស្អាតចាស្អាតស្អាតមែនទែនចាថ្មីចាសាច់តែខ្ចៅខ្ចងចាអំពើពណ៌វាស្អាតមែនទែនណាកុំមិនបងប្អូនចាថ្មីថ្មីចាបងប្អូនបងប្អូនចង់ជ្រាបកាន់តែច្បាស់ថែមទៀតអាចអញ្ជើញមកមើលរថយន្តតបបាននៅក្លាំងផ្ទះលេខ184ចាឬមួយបងប្អូនបងប្អូនសួរព័ត៌មានតាមរយៈផេកSM Auto លក់ទិញរថយន្តឬមួយក៏ខមកតាមលេខទូរស័ព្ទដែរនឹងខ្ញុំបានជម្រាបនៅខាងលើទាំង3ប្រព័ន្ធចា៎ចា៎ឥឡូវពុកម៉ែបងប្អូនបានទស្សនាជាមួយនឹង AX 300ពណ៌ទឹកនេះហើយចា៎ឥឡូវយើងមកមើល AX 300ពណ៌សកម្មៃពណ៌សកម្មៃឆ្នាំ02ចា៎ប៉ុង2ប្រភេទ full ណាពុកម៉ែបងប្អូនចា៎ពុកម៉ែបងប្អូនចាចង់បានរថយន្តចាប្រភេទ full ប៉ុង2ចាអាចចេញមកមើលបានហើយចំពោះរថយន្ត AX 300ឆ្នាំ02នេះដាក់លក់នៅក្នុងតម្លៃចា22,800ចា22,800ចាឥឡូវយើងមកមើលបាតក្រោមបន្តិចចាមើលបាតក្រោមចាពុកម៉ែបងប្អូនចេញមើលចាបាតក្រោមចាគឺស្អាតមែនទែនចាទាំងសាច់ដៃខ្ចៅខ្ចងចាគឺស្អាតចាឥឡូវពុកម៉ែបានទស្សនាជាមួយនឹងបាតក្រោមហើយឥឡូវយើងទៅមើលផ្នែកខាងក្នុងចាចាខាងក្នុងថ្មីចាថ្មីមែនទែនចាហើយក្នុងថ្ងៃនេះចាមានយូចាគាត់ចូលមើលច្រើនអ្នកដែរណាពុកម៉ែបងប្អូនចាថ្មីថ្មីចាស្អាតស្អាតចាស្អាតមែនទែនចាចង្កៀងឡេស័រចាស្អាតមែនទែនសាច់តែខ្ចៅខ្ចងThank you.
ូវពុកម៉ែបងប្អូនយើងងាកមកមើលជាមួយ Camry Hybrid វិញម្ដងចា Camry Hybrid 07 ពាក់កណ្ដាល full ក្នុងលឿងចាក្នុងលឿងចាស្អាតហើយចំពោះរថយន្តមួយនេះចាដាក់លក់នៅក្នុងតម្លៃ24,800 ចាម៉ាស៊ីនត្រជាក់ក្រោយចាស្អាតមែនទែនថ្មីមែនទែនចាហើយពុកម៉ែបងប្អូនចាជួយដាក់រុកមេដៃម្នាក់មួយម្នាក់មួយចាជួយបើស្រឡាញ់ដាក់រុកបេះដូងចាចូលចិត្តដាក់រុកមេដៃស្រឡាញ់ដាក់រុកបេះដូងចាហើយមួយទៀតចាជួយแชร์ម្នាក់មួយអ្នកមួយចាដើម្បីចែករំលែកព័ត៌មានអំពីរថយន្តនេះទៅដល់បងប្អូនយើងដែលគាត់កំពុងតាដើរស្វែងរករថយន្តឲ្យគាត់បានមើលឃើញទាំងអស់គ្នាចាថ្មីមែនទែនផ្នែកខាងក្នុងចាឥឡូវយើងទៅមើលបាតក្រោមចាទៅមើលបាតក្រោមជាមួយនឹងរថយន្តCamry Hybrid នេះចាមកមើលបាតក្រោមចាម៉ាស៊ីន4ចំពោះរថយន្តនេះម៉ាស៊ីន4ប៉ុង1ណាពុកម៉ែបងប្អូនចាមើលបាតក្រោមខ្ចីតែម្ដងចាស្អាតមែនទែនចា Camry Hybrid 07ពាក់កណ្ដាល full ក្នុងលឿងចាម៉ាស៊ីនជាក់ក្រោយម៉ាស៊ីន4ប៉ុង1ចាស្អាតស្អាតថ្មីមែនទែនចាធានាគុណភាពនិងតម្លៃសមរម្យណាពុកម៉ែបងប្អូនចាឥឡូវយើងទៅមើលតើចំណាយកង់វិញចាគឺថ្មីតែមួយគ្រាប់យើងទៅមើលជាមួយនឹងប្លុកម៉ាស៊ីនតិចចាចាបងសុកហេងចាថ្លៃប៉ុន្មានចា Hybrid នេះតម្លៃ24,800ចរចាបងបងសុកហេងចាជួយសៀផងបងជួយសៀផងចាបងសុវណ្ណរតនៈចាចាំផ្លេតណាបងនាងខ្ញុំនឹងបង្ហាញស៊ីណាតែសុំឡាយឲ្យបងប្អូនយើងគាត់មើលជាមួយនឹងម្លងសិន Camry Hybrid មិនតិចសិនចាតិចទៀតយើងទៅមើលស៊ីណាចាចាបងប្អូនចាំមើលចាសាច់ដៃខ្ចៅខ្ចងចាអំពើពណ៌ស្អាតមែនទែនចាថ្មីមែនទែនណាពុកម៉ែបងប្អូនចាចាឥឡូវបងសវណ្ណរតនៈចាយើងងាកមកមើលស៊ីណាចាស៊ីណានេះគឺឆ្នាំ2004ប៉ុង1ចា XLE Limited ចា Full ចាបើកដបូលចាហើយចំពោះតម្លៃរថយន្តស៊ីណានេះដាក់លក់នៅក្នុងតម្លៃ26,800ណាបងហើយបងជួយแชร์ផងណាបងសវណ្ណរតនៈចាហើយកង់ថ្មីទាំង4គ្រាប់ណាបងចាស្អាតមែនទែនហើយចំពោះតម្លៃនេះគឺអាចចុះជូនបងថែមទៀតចាទៅពេលដែលបងមកមើលរថយន្តនៅឃ្លាំងនេះខ្ញុំចាកង់គឺថ្មីទាំង4គ្រាប់ចាទ្វារអូតូចាខាងក្នុងគឺស្អាតមែនទែនចាបើកដបូលណាបងបងសុកហេងមិនបានស្ដាប់អីគេបងចា EX300 បងចង់មក EX300 មែនបងតែឥឡូវនេះខ្ញុំសូមបង្ហាញស៊ីណានេះឲ្យបងសវណ្ណរតនៈគាត់មើលសិនបងចាខាងក្នុងចាគឺស្អាតមែនទែនThank you.
ចាខាងក្នុងយ៉ាគឺថ្មីយ៉ាស្អាតចាបងបងរតនាចាបងចង់ជ្រាបកាន់តែច្បាស់ចាបងអញ្ជើញមកមើលរថយន្តផ្ទាល់ចាហើយចំពោះរថយន្តស៊ីណានេះគឺខ្ញុំមានច្រើនគ្រឿងណាបងមានប្រភេទ full ក៏មានបេះក៏មានចាចាឥឡូវយើងមើលខាងក្នុងហើយឥឡូវយើងទៅមើលបាតក្រោមបន្តិចចាយើងមកមើលបាតក្រោមចាចាបាតក្រោមនេះគឺចាគឺស្អាតមែនទេអត់មានធ្វើអីទេសាច់ដែកវានៅមកប៉ុណ្ណាគឺនៅសំណុំដើមតែម្ដងណាបងចាហើយចំពោះរថយន្តស៊ីណានេះខ្ញុំសូមបញ្ជាក់ថាគឺមានច្រើនគ្រឿងបងបងអាចមើលមួយណាក៏បានដែរចាសត្វតែឆ្នាំ04ចាឥឡូវយើងមកមើលជាមួយនឹងប្លុកសិនវិញចាម៉ាស៊ីន4ចា503ចាហើយចំពោះរថយន្ត Highlander ពណ៌សនេះចាដាក់លក់នៅក្នុងតម្លៃ 25,000 ណាពុកម៉ែបងប្អូនចាចាឥឡូវយើងទៅងាកទៅមើលជាមួយនឹងរថយន្តតាកូម៉ាវិញម្ដងចាតាកូម៉ាឆ្នាំ06ចាឆ្នាំ2006ចាពណ៌សប៉ុង1ចាជាប្រភេទឡានស្អាតចាកង់ថ្មីទាំង4ទាំង5គ្រាប់ចាចំពោះរថយន្តស៊ីណានេះកង់សគូក៏ថ្មីដែរអូចាសុំទោសរថយន្តតាកូម៉ាចាចាថ្មីមែនគេតែនតាទាំងទឹកឆ្នាំចាទាំងកង់ចាគឺស្អាតចាអរគុណច្រើនចាអរគុណបងសុភេងចាបងសុភេងជួយ share ផងបងចាស្អាតមែនទែនតាកូម៉ាចាឆ្នាំ06ប៉ុង1ចាចាឥឡូវយើងមកមើលបាតក្រោមហើយចំពោះរថយន្តតាកូម៉ានេះដាក់លក់នៅក្នុងតម្លៃចា 22,500 ចាពុកម៉ែបងប្អូនមើលកង់សគូផ្នែកខាងក្រោមចាស្អាតមែនទែនសាច់ដែកខ្ចៅខ្ចងចាក៏នៅស្អាតចាចំណាយកង់វិញថ្មីទាំង5គ្រាប់ចាស្អាតមែនទែនចាហើយស៊ីណាតាកូម៉ានេះគឺមានកាមេរ៉ាមើលក្រោយទៀតណាបងប្អូនបងប្អូនចាចាហើយផ្នែកខាងក្នុងថ្មី
្មីមែនទេចាខាងក្នុងស្អាតមែនទេណាបងម៉ែបងប្អូនឥឡូវយើងមើលយើងមកជាមួយនឹងម្លុកសិនតិចប្រមាណបងប្អូនចាយើងមកមើលម្លុកសិនរបស់តាកុមារឆ្នាំ06ចាប៉ុង1ចាអរគុណច្រើនបងសុខេងចាសុវណ្ណរេហ្វអត់មានទេបងរេហ្វបងសុវណ្ណរេហ្វនឹងខ្ញុំអត់មានទេចាហើយបងសុវណ្ណជួយแชร์ផងបងបាទបើកម្រុំសិនខ្ញុំឲ្យខ្ញុំមើលតិចអូខ្ញុំឡាយខ្សែចុងឆ្នាំអានតម្លៃពិសេសបងប្អូនចាឥឡូវខ្ញុំមកមើលជាមួយនឹងម្លុកសិនចាបាទចាស្អាតមែនទេមេឡានបងប្អូនចាស្អាតមួយមួយមកចាសាច់ដែកខ្ចៅខ្ចងចាគឺនៅស្អាតមែនទេណាពុកម៉ែបងប្អូនចាធានាគុណភាពចាធានាគុណភាពរថយន្តឲ្យចំពោះរថយន្តនៅខាងនេះខ្ញុំចាធានាជូនដល់ពុកម៉ែបងប្អូនចាមានកដាស្នាមត្រឹមត្រូវចាហើយធានាមិនកាត់តមិនបដូរពណ៌ចាហើយធានាទៅលើម៉ាស៊ីននឹងប្រអប់លេខរយៈពេល1ខែពេញជូនដល់ពុកម៉ែបងប្អូនថែមទៀតចាគឺស្អាតមែនទែនចាថ្មីថ្មីចាចាហើយចំពោះរថយន្តប្រភេទដឹកចាមាន Nissan ផងដែរចា Nissan មានឆ្នាំ06ចាចាហើយឥឡូវនេះចាគឺភ្ញៀវគាត់មើលជាច្រើនអ្នកចាហើយក្នុងខណៈពេលនេះដែរចាអរគុណបងសុវណ្ណចាអរគុណច្រើនចាអ្នកខ្ញុំសូមនោះគឺ Nissan ចា Nissan 06 Brown Tier ចាប៉ុង1ចាកំពុងតែរៀបចំសេរីឡានឲ្យភ្ញៀវគាត់មើលណាពុកម៉ែបងប្អូនចាហើយក្នុងខណៈពេលនេះដែរអ្នកខ្ញុំសូមធ្វើការបញ្ចប់ការ Live ហើយបើមានពាក្យពេចន៍អីនិយាយទៅខុសឆ្គងត្រង់ចាសូមពុកម៉ែបងប្អូនទាំងអស់គ្នាជួយខន្តីអភ័យទោសផងហើយនេះខ្ញុំក៏អរគុណច្រើនចាហើយជូនពរពុកម៉ែបងប្អូនចាក្នុងឱកាសឆ្នាំថ្មីចាឆ្លងឆ្នាំសកលនេះចាជួបតែសុខសុវត្ថិភាពទាំងអស់គ្នាចាធ្វើដំណើរទីចិត្តទីថ្ងៃចាហើយរកស៊ីទទួលមានបានចាហេងហេងទាំងអស់គ្នាចាអរគុណច្រើនចាពីផេក SM អូតូទិញរថយន្តចាអរគុណច្រើនចានេះខ្ញុំសូមជម្រាប